ញាតិអូនអ្នកដែលឆាប់លងក្នុងស្នេហាជាងគេគឺលោកសង្ឃនេះហើយយើងមកតកោដឹងហ៎កោណាដែលប្រឡែងទៅដើរស៊ីប្រទេសប្រដាស់វាមិនងាយស៊ីទេស្មៅមុំមុំតែបើកោប្រខាំងទុកអត់ស្មៅយូរហើយទៅបានទៅស៊ីដែរដុល្លារយល់ថាម៉េចអាត្មាត្រង់តែប្រាប់បន្តិចចុះថាអ្នកដែលមកបួសយើងដឹងហើយថាកើតពីកូនញាតិញោមជាមនុស្សដូចគ្នាតើត្រង់តែមកបង្ខាំងមកវឹកហាត់មកផ្ដាច់តែវាមិនតាន់ដាច់ទេណាដូចអ្នកផ្ដាច់ឆ្នាំញៀនហ្នឹងបើមិនតាន់ដាច់វិលទៅវិញយ៉ាប់ជាងមុនណាមែនទេហ្នឹងហើយអញ្ចឹងបានថាយើងកុំបន្ទោសទៅលោកពេកទៅជួបលោកស្លៀកឲ្យស្រួលស្រួលទៅហើយយើងចង់បានលោកល្អប៉ុន្តែស្លៀកធ្វើឲ្យលោកពិបាកចិត្តអាត្មាអាត្មាកាលនៅសាមណេរណានិយាយត្រង់មួយចុះមានអ្នកទៅពីអាមេរិកហ្នឹងអាអាវនេះក៏កអាវវាលុងហើយស្លៀកត្រឹមនេះហើយវាខែកទៀតដល់តែមកស្វែងអង្គមនៅពីមុខអញ្ចឹងអោនទៅវាធ្លាក់អានេះហើយដៃមួយក្តោបអញ្ចេះជាប់បាត់ជើងលើកដៃទៅពេះវាហើយស្មាននៅណែនខាងអង្គុយចេះណែបេះដូងលោកនៅតែជាបរោះអញ្ចឹងយល់ទេអញ្ចឹងបានអាចារ្យម្នាក់គាត់ថាត្រូវគាត់ថាមិនដែលលោកណាមិនចេះឆ្លងត្រីមកពីវិន័យតើស្មាតថានឹងវាត្រូវយល់ឡាដោយសារតែចិត្តនឹងវាអញ្ចឹងបានជាព្រះអង្គជាមួយមេត្រក្រៀមព្រះអង្គថាម៉េចមនីលណ្ណនកុំនិយាយរោហើយជាបច្ចុប្បន្ននិយាយអូកុំអើកុំមើលមុខតើបងណាកុំមើលមុខហើយជាបច្ចុប្បន្នជាមើលកុំនិយាយរោហើយបើជ្រុលនិយាយរោហើយបើជ្រេងនិយាយរោហើយត្រូវតាំងសតិឲ្យមាំតាំងសតិម៉េចបើថាចាស់ទុកគាត់ដូចជាម្ដាយបើថាក្មេងទុកជាកូនអញ្ចឹងណាមិនពិបាកដែរហ្នឹងហើយអញ្ចឹងបានថាសម័យនេះណាលោកនៅបោះបានណាអាត្មាសរសើរញាតិញោមសម័យនេះមិនទៅសម័យមុនមិនទៅតស៊ូរឿងហ្នឹងទេណាសម័យនេះលំបាកតស៊ូរឿងហ្នឹងហើយទៅបានណាសរសើរខ្លួនឯងតិចចុះហ្នឹងហើយសម័យពីមុនលោកច្រើននៅកន្លែងស្ងប់ស្ងាត់មែនទេហើយចង់ឮសម្លេងស្រីស្រីមិនចាំបាច់ដល់តែទៅផ្ទះគេឬក៏ទៅក្រៅបានលឺសម័យនេះមិនបាច់ទេនៅក្នុងវត្តគេហៅលឺបាត់ហើយមែនអត់មែនអត់សម័យទីមុនគ្រឿងតន្ត្រីប្រឡំកាមគេចាក់ទៅនៅតាមស្រុកភូមិទេសម័យនេះគេយកមកលេងក្នុងវត្តអាណិតបេះដូងលោកណាហើយដល់តែលោកមិនល្អលោកញប់ញយទៅចេះតែថាលោកខូចយើងចិត្តយោទៅបញ្ញាមលោកមែនអត់ហ្នឹងហើយបកទៅស្បងចេញមើលមានតែស្អីចិត្តឆោតចឹងហ្នឹងហើយដល់តែលោកចេះចោះទៅរឿងលោកថាលោកវាអញ្ចឹងណា
តែមិននិយាយថាបេះដូងលោកក៏ដូចតែបេះដូងញាតិញោមអញ្ចឹងណាហ្នឹងហើយមានស្អីដោយសារមានវិន័យហាមឃាត់ហើយក៏ប្រព្រឹត្តប្រតិបត្តិពិចារណាអញ្ចឹងទៅវាទល់តែសល់តាព្រឹសអាហ្នឹងចាំទុកចិត្តថាវាមិនហ្មងហើយក៏នៅតែសល់យាយចេះទេហ្នឹងហើយត្រូវជួយលោកណាញាតិញោមណាទៅជួបលោកឆ្លៀតពាក់ស្រួលបួលហ្នឹងអញ្ចឹងជួយជួយលោកផងហ្នឹងជួយអាត្មាផងហ្នឹងនឹងនឹងចឹងនឹងមានអីទេកុំឲ្យញាតិញោមដល់ទៅពេលលោកធ្វើខុសអីដូចថាបន្ទោសលោកដូចលោកមកពីណាចឹងណាដូចលោកមកពីណាថាបេះលោកលោកធម្មតាទេសំខាន់គឺការរៀបចំការប្រុងប្រយ័ត្ននឹងឯងដូចមានរឿងរ៉ាវអីលោកអញ្ចឹងចុះគេទៅសួរស្មាថាដូចកូនយល់មិនដែរមនុស្សមិនមែនកូនព្រះណាកូនញាតិញោមហ្នឹងណាហ្នឹងកូនអ្នកស្រុកហ្នឹងយល់ទេសំខាន់គឺយើងជួយសហការគ្នាទៅឲ្យលោកបានគង់សុខស្រួលយើងគុំទៅបញ្ញាមលោកខ្លាំងពេកទៅវាបានហើយយល់អត់យល់ដល់ម៉េចហើយដល់ពេលលោកទៅខុសនិយាយពីផ្អើលតាមថា